ត្រូវដើរដល់ជើងខ្លួនឯងឈ្មោះទៅរកភាពអស់ស្ដង់គត់នៃសេចក្ដីទុកសោកក្នុងវត្តៈរឿងខ្លះយើងចង់បានត្រឹមត្រូវពេកទៅជាបច្ច័យឲ្យខឹងក្រោតព្រោះមិនបានដូចចិត្តបានជាភ្លេចថាការខឹងក្រោតរបស់យើងនឹងឯងដែលជាការមិនត្រឹមត្រូវហើយជាពិសេសក្ដៅសៅហ្មងក្នុងចិត្តខ្លួនឯងទៀតផង ត្រូវចាំថាមិនមានភាពត្រឹមត្រូវឯណាឲ្យប្រសើរដូចជាការលះបង់កិលេសនៅក្នុងចិត្តសន្តានខ្លួនឯងឡើយបើយើងពិតជាចង់បានភាពត្រឹមត្រូវទាំងដែលជាខ្លឹមសារគឺធ្វើយកខ្លួនឯងក្រោតខឹងនិងគេខុសគឺការយកកំហុសអ្នកដទៃមកលោកលេដាក់ទោសខ្លួនឯងជាមនុស្សគឺត្រូវតែអភិវឌ្ឍ នៅអិសរភាពលើកិលេសរបស់ខ្លួនការគិតតែពីខ្លួនឯងដោយលោភៈគឺជាសភាវៈអាក្រក់ក្រៃក្នុងពិភពនៃបុថុជនត្រូវរលឹកដល់វេទនាការសោយអារម្មណ៍មិនមែនជាតួខ្លួនអ្នកសោយឡើយដូច្នេះតើមានយើងជាអ្នកបានអ្វីក្នុងលោកនេះមនុស្សយើងជាអ្នករៀបចំជីវិត ឲ្យខ្លួនឯងទាំងក្នុងបច្ចុប្បន្នទាំងក្នុងបរលោកដូចជាព្រះសម្មាសម្ពុទ្ធព្រះសាវកពុទ្ធព្រះពុទ្ធបិតាព្រះពុទ្ធមាតាសុទ្ធតែបានសម្រេចដោយការបំពេញបុណ្យបារមីដោយខ្លួនឯងទាំងអស់នាទីយើងត្រឹមតែដឹងដំណឹងលោកជូរីរោគរឿងរួយពាន់ កុំស្លន់ស្លោស្ងប់ក្នុងចិត្តពិតតែមួយជួយដោះសោវិមោខោរយរឿងមកក៏មិនវល់ទឹកប្រាក់ទឹកមាសទឹកមន់ដេចេះមិនឈ្នះទឹកចិត្តសទ្ធាសីលៈឆន្ទៈពិសិដ្ឋបានជាទឹកចិត្តអមរិតវូមិត កិច្ចបដិបត្តិកំចាត់បាបបង្គំអោនក្រាបព្រះភក្ដីវាឡើងភ្នំកិច្ចកោតដោយសទ្ធាមានទាំងបូជាទាំងឲ្យទានដឹងសុខដឹងទុក្ខដោយខ្លួនឯងដឹងរឿងចំបែងប្រាតស្រីឃ្លានខ្លួនបានឆ្អែតហើយថែមឲ្យទានប្រាថ្នាមេកញ្ញានិព្វានងម៉ែនិមល ជារឹគលនៃជីវិតអូវប្រំពិតសាងជីវិតកូនប្រុសស្រីទោះបីក្រប្រឹងហបក៏មិនពោលស្ដីឲ្យកូនឆីបានរស់រៀនមានវិជ្ជាមនោសម្ភោះកូនឈឺសោះតែម៉ែភ័យអូវលោកលីប្រឹងស្ទើខ្សែឆ្នៃការងារ យ៉ាប់យ៉ាងណានៅប្រាថ្នាឲ្យកូនជាកូនគ្រប់គ្នាត្រូវវន្ទាពុពាចាប្រើប្រាស់ជីវិតកុំប្រញាប់ប្រញាប់ទៅតាមចំណង់រហូតដល់ភ្លេចគិតថាសេចក្តីសុខក្នុងថ្ងៃនេះគឺជាអ្វី